ហាន់ដល់ព្រះសង្ឃទី1 2 3 4ថ្ងៃនេះជាថ្ងៃសុក8កើតខែភទ្របទឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី6ខែកញ្ញាគ្រិស្តសករាជ2019ជាថ្ងៃសិលញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលជាអ្នកមានសទ្ធាជ្រះថ្លាបានចំណាយនៅពេលវេលាធនធានបានអញ្ជើញមកអំពីទីចិត្តទីឆ្ងាយមកវត្តជូតនារាមបរិយនយោបរបស់យើងដើម្បីនឹងសន្សំបុណ្យកុសលដែលជាសេចក្តីសុខសេចក្តីចម្រើនរបស់ញោមសុសាររបស់ញោមពូជពងវងតកោរបស់ញោមនិងសង្គមជាទាំងមូលប្រព័ន្ធដែលយើងបានធ្វើហើយយើងតែងតែផ្សាយគឺចែកបុណ្យកុសលដល់អ្នកដទៃហើយកាលណាបើបុណ្យនេះគឺសេចក្តីសុខមានដល់ខ្លួនយើងមានដល់អ្នកដទៃសង្គមគ្រួសារសង្គមជាតិឬក៏ប្រទេសជាតិហ្នឹងវាមានសេចក្តីសុខសន្តិភាពមានសេចក្តីស្ងប់មានសេចក្តីចម្រើនពិតប្រាកដនៅក្នុងជីវិតរបស់យើងគ្រប់គ្នាហើយតាមទ្រឹស្ដីនៃព្រះពុទ្ធសាសនាគឺយើងធ្វើបុណ្យមិនមែនដើម្បីតែជាតិនេះគឺយើងធ្វើបុណ្យធ្វើកុសលដើម្បីជាទ្រព្យជាបុញ្ញនិធិជាអរិយទ្រព្យជាប់ទៅតាមយើងគ្រប់ជាតិនៅក្នុងវាលវត្តអសង្សារចង្ហាយញាតិញោមប្រាថ្នាធ្វើបុណ្យធ្វើកុសលធ្វើទានរក្សាសីលភាវនាហ្នឹងគឺដើម្បីសេចក្តីសុខនឹងឯងសុខក្នុងកាយសុខក្នុងចិត្តសុខក្នុងវាចាព្រះសម្មាសម្ពុទ្ធលោកឲ្យឈ្មោះហៅថាបុណ្យហើយសុខភាសាការធ្វើអំពើល្អអំពើល្អឲ្យផលជាសុខអំពើដែលមិនល្អឲ្យផលជាទុក្ខចឹងញាតិញោមពុទ្ធបរិស័ទខំប្រឹងសូមអនុមោទនាត្រៃអរចំពោះបុណ្យកុសលញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសទ្ធាជ្រះថ្លាធ្វើបុណ្យជាប់មិនដាច់ជាអ្នកកាន់ព្រះពុទ្ធសាសនាជាបាសកបាសិកាទាយុទាយិកាអ្នកឃើញតែបុណ្យអ្នកឃើញតែទានអ្នកឃើញតែសិលអ្នកឃើញតែភាវនាការអ្នកឃើញហ្នឹងតាមទ្រឹស្ដីនៃពុទ្ធសាសនា
លោកហៅថាម៉េចញោមញោមណាចាំការនឹកឃើញការរលឹកធัวលោកហៅថាម៉េចញោមសតិសម្បជញ្ញៈការរលឹកនឹកឃើញនៅអ្វីមួយតែញោមកំពុងតែធ្វើនៅចំពោះមុខសតិសម្បជញ្ញៈសតិហ្នឹងរលឹកសម្បជញ្ញៈហ្នឹងគឺដឹងខ្លួនកាលណាបើយើងរលឹកហើយយើងដឹងខ្លួនតែយើងធ្វើអីហៅថាសតិសម្បជញ្ញៈដូចជាយើងភ្ញាក់ពីសម្រាមកាលណាបើយើងភ្ញាក់ភ្លាមហៅថាសតិរលឹកហើយកាលណារលឹកឃើញហើយក៏មានសម្បជញ្ញៈដឹងខ្លួនថាខ្លួនឯងហ្នឹងដល់ពេលក្រោកដល់ម៉ោងប្រហែលត្រូវធ្វើអីបន្តទៀតត្រូវចូលទុកទឹកត្រូវលុបមុខលុបមាត់ងូតទឹកអីជាដើមណាញោមណានឹងហៅថាសតិសម្បជញ្ញៈកាលណាមានសតិមានសម្បជញ្ញៈកាលណាមានសម្បជញ្ញៈគឺមានសតិនៅជាមួយគ្នាធម៌ទាំងពីរហ្នឹងញោមណាយើងធ្វើអីក៏ដោយត្រូវមានសតិសម្បជញ្ញៈហ្នឹងបើអត់មានសតិសម្បជញ្ញៈហ្នឹងគឺយើងធ្វើអីក៏មិនកើតដែរយល់មកអត់រលឹកអត់ដឹងខ្លួនតើធ្វើអីកើតហើយចំពោះបន់ប្រសល់ដែលយើងបានធ្វើឲ្យហើយពីថ្ងៃមុនពីពេលមុនពីអតីតកាលហើយយើងរលឹកនឹកឃើញយើងរលឹកនឹកឃើញដដែលនឹងតាមធម៌ព្រះយកឲ្យឈ្មោះហៅថាអនុសតិញោមណាញោមចាំអនុសតិអស់ហើយចាញ់មេហៀងទៅមើលហៀងណាចាំឥឡូវដូចបាក់ហើយញោមឆ្លាប់សោតាព័ន្ធហ្នឹងទាំងអស់ហើយព្រះអង្គលែងនាំសោតទៅសុខអស់ហើយឥឡូវអនុសតិប្រែថាការរលឹកបន្តបន្តការរលឹកតាមមកអំពីពាក្យថាអនុហើយនឹងសតិអនុប្រែថាតាមប្រែថាបន្តបន្តរលឹកបន្តបន្តអូហើយសតិប្រែថារលឹកសុភានុសតិណាញោមហៀងចាំមួយអាសុភានុសតិធម្មានុសតិសង្ឃានុសតិធម្មានុសតិសៃឡានុសតិសង្ឃាធម្មគុណសង្ឃាចាខែតាតែញោមណាអូរៀនសាថ្មីទៀតអស់ហើយភ្លេចអស់ញោមអស់ហើយអនុសតិ10ហ្នឹងណាញោមណាភ្លេចអស់ហើយសតិអស់ចាំឆ្លាស់ដល់ព្រះអង្គភ្លេចនាំសូត្រភ្លេចអស់ហើយឡើយនោះព្រះវិញ្ញាណសតិអនុសតិហ្នឹងសំខាន់ណាយើងឆ្លាញ់ព្រះយើងឆ្លាញ់ព្រះធម៌យើងឆ្លាញ់ព្រះសង្ឃយើងបានយកពុទ្ធធម៌ព្រះសង្ឃជាប្រត្រៃរត់ជាទីរលឹកនឹកដល់ជាបន្តបន្ទាប់ជាទីរលឹកនឹកដល់តាមរហូតមកតាំងពីយើងចូលវត្តតាំងពីយើងជឿពុទ្ធសាសនាហ្នឹងហៅថាពុទ្ធានុសតិណាញោមណា
ធម្មានុសតិសង្ឃានុសតិនឹកឃើញពុទ្ធនឹកឃើញព្រះធម៌នឹកឃើញព្រះសង្ឃនឹងញោមចាំថាធម៌នឹងឲ្យឈ្មោះហៅថាអនុសតិយល់មកតាមទ្រឹស្ដីព្រះពុទ្ធសាសនាគឺឲ្យយើងរលឹករលឹកបុណ្យរលឹកកុសលដែលយើងបានធ្វើពីមុនមកនោះចាគៀនុសតិចាគៀនលះនឹកដល់ចាទៀនដែលខ្លួនឯងបានលះនោះណាញោមណាតិទៀនដល់ពេលលះទៀនដែលយើងបាទហ្នឹងហើយរហូតដល់រលឹកនឹកដល់មរណានុសតិបានណានសតិណឹកផ្លេចបាទឯងមកស្លាប់ដល់ការស្លាប់ការស្លាប់ញោមណាសតិហើយយើងទាំងអស់គ្នាណឹកឃើញស្លាប់ភ័យញោមណាមរណាអញ្ចឹងឯងតកូនមរណាភ័យខ្លាចស្លាប់ចង់ស្លាប់ទេចង់ទៅរស់បានយូរញោមណាខ្លាចតែកូនជួយពេលពីណាមួយចង់ស្លាប់ញោមគិតផ្លូវធម៌ដោយអត់មានគិតដោយថាធម្មតាគុណម្ចាស់ពេលណាពេលហ្នឹងដូចថាមិនបែកបន់អីទេគ្រឿងហ្នឹងអត់ទេថាពីនៅក្មេងនឹងខ្លាចមែននៅឆ្ងាយពីព្រះធម៌នឹងខ្លាចមែនរាន់តែលឺចាស់ចាស់សូត្រធម៌មកយំស្ដាយក្រោយធម៌ស្មោតឬក៏ឮញាតិមិត្តណាមួយស្លាប់ខ្លាចភ័យញៀនមើលទៀតនោះជាផ្សេងសូត្របារាបងញៀនមើលហើយណាញៀនមើលខ្មោចទេសម្ដីសូត្របារាមិនទាន់ដឹងអីផងខ្លាចក៏ខ្លាចបបារាដែរឥឡូវមកខ្លាចជាងហ្នឹងអត់មានកិនអញ្ចឹងក៏សាយឬសាយយើងស្ងាយព្រះធម៌នេះអត់ហ៊ានដើរយើងមិនទាន់យល់ជម្រៅព្រះធម៌ច្រើនណាយើងខ្លាចស្លាប់ណាយល់មកហើយដល់ពេលយើងយល់ព្រះធម៌នឹងច្រើនទៅយើងយល់ថាមរណៈមាននរណាជារួចអត់ក្មេងក៏ស្លាប់ចាស់ក៏ស្លាប់មានក៏ស្លាប់ក្រក៏ស្លាប់ក៏ស្លាប់ស្រីក៏ស្លាប់អ្នកមានក៏ស្លាប់អ្នកក្រក៏ស្លាប់ដូចតែគ្នាមានណាជារួចគេថាអត់រឹកគិតខ្លាំងដូចតែគ្នាគ្រាន់តែមុនហើយនឹងក្រោយជួនកាលក៏ទៅដំណើរគ្នាហ្មងញោមយល់ឃើញអញ្ចឹងយល់ឃើញនៅសច្ចធម៌ញោមសច្ចធម៌ញោមហ្នឹងធម៌ពិតធម៌មែនមិនមែនធម៌នឹងសម្រាប់ពីណាមួយគឺធម៌សម្រាប់យើងទាំងអស់គ្នាក្មេងក៏អញ្ចឹងចាស់ក៏អញ្ចឹងមានក៏អញ្ចឹងក្រក៏អញ្ចឹងធម៌នឹងសម្រាប់យើងទាំងអស់គ្នាញោមណាទោះបីយើងមិនទទួលយកយើងខ្លាចក៏មានមកដល់ខ្លាចបីមើលទៅញោមណាអញ្ចឹងយើងប្រដាប់យូរយូរទៅឃើញយូរយូរទៅក៏ខ្លាយទៅជាការជ្រួតជ្រាបនៅសច្ចធម៌គឺការពិតហ្នឹងណាញោមហើយកាលណាបើយើងដឹងនៅការពិតហើយយើងបន្ថយនៅសេចក្តីទុក្ខសេចក្តីលំបាកនៅក្នុងចិត្តសេចក្តីខ្លាចព្រួយបារម្ភអ្នកខ្លាចគេពោលឯងណាញោមចាអ្នកខ្លាចគេពោលចុះបើមិនខ្លាចស្លាប់មិនដើរចូលឡានទៅវាមិនមែនអញ្ចឹងទេយល់ខុសខ្ញុំនិយាយថាមិនមែនអញ្ចឹងទេទៅស្ដាប់អ្នកគឺអីអញ្ចឹងអឺបាទបងញុំការដែលឲ្យយុំនៃនៃពាក្យមួយមួយឬស្ដីមួយមួយខុសខុសគ្នាមិន
ដូចខុសគ្នាហើយទ្រឹស្ដីមួយមួយពាក្យមួយមួយនឹងមានន័យច្រើនណាស់ញោមន័យខុសក៏មានន័យត្រូវក៏មានវាអាស្រ័យទៅលើការយល់ដឹងរៀងរៀងខ្លួនប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រមគ្រូនៃយើងយល់ថាឃើញថាកាលណាបើយើងទាំងអស់គ្នាទទួលយកនូវសច្ចធម៌ហ្នឹងវាចប់វាអត់មានអ្វីលើសពីសច្ចធម៌ហ្នឹងទេតែឃើញសច្ចធម៌ហើយវាចប់ហើយតែទៅណារួចហើយទទួលយកកន្លែងហ្នឹងស្ងប់កន្លែងហ្នឹងសុខកន្លែងហ្នឹងណាញោមអើអ្នកខ្លះសប្បាយពេកហើយទទួលយកអេមិនសមចាស់សោះមិនសមស្លាប់សោះមិនសមទីចោលអញសោះត្រូវតែសមដល់ពេលហើយទទួលយកយើងនៅតែមិនសមយើងមានຕົកត្រូវតែសមហើយខ្វាយនឹងខ្វាយនៅក្នុងចិត្តក្នុងជីវិតរបស់យើងនឹងមកនៅសុខសុខហេតុអីវាឈឺនៅសុខសុខហេតុអីក៏ស្លាប់ណាយើងមិនទទួលយកការពិតណាញោមអញ្ចឹងយើងរៀនទទួលយកការពិតទៅតាមទ្រឹស្ដីនៃព្រះសម្មាសម្ពុទ្ធយើងបាត់នៅសេចក្តីទុក្ខបាត់នៅសេចក្តីភ័យមរណានុសតិហ្នឹងគឺសតិរលឹកឃើញនៅសេចក្តីស្លាប់នឹកឃើញតែខ្លួនឯងថ្ងៃណាមួយគូទៅស្លាប់នឹកឃើញឪពុកម្ដាយអញថ្ងៃណាមួយគូទៅស្លាប់ឃើញបងប្អូនញាតិមិត្តអ្វីមួយដែលជាទីស្រឡាញ់ថ្ងៃណាមួយនឹងបាត់បង់ទៅនឹងឡើងឃើញនេះញោមហ៎តែជួបឡើងប្រទេសហើយចិត្តនឹងរៀបចំទុកឲ្យថាថ្ងៃណាមួយនឹងចឹងហើយអញ្ចឹងយើងត្រៀមខ្លួនកាត់បន្ថយនៅសេចក្តីទុកលំបាកតានតឹងនៅក្នុងចិត្តរបស់យើងណាញោមយើងទូយកសច្ចធម៌អញ្ចឹងរួចហើយមិនត្រឹមតែទូយកគឺយើងខំប្រឹងធ្វើអំពើអត់ទៀតញោមអេពុកម្ដាយរបស់អញកន្លែងអញព្រះទីណាឆ្លាញ់ដូចចឹងហើយខំប្រឹងធ្វើឲ្យហើយតែគាត់ស្លាប់ទៅម្បានធ្វើអំពើល្អជាមួយនឹងគាត់ខំប្រឹងនិយាយពាក្យអែមល្ហែមទៅរស់រីករាយជាមួយនឹងគាត់ខំប្រឹងគោរពគាត់ខំប្រឹងតែរក្សាការពារគាត់គ្រប់បែបយ៉ាងទាំងអស់កុំឲ្យគាត់ស្លាប់ទៅអញដូចបានធ្វើអីចំពោះពុកម្ដាយអញសោះស្ដាយក្រៅណាញោមណាហើយពេលស្ដាយក្រៅពោះបានថាបើដល់ពោះបានទៅគាត់ទៅបាត់មកក៏ប៉ុន្តែចិត្តរបស់យើងមិនទាន់ទៅបាត់ទេនៅនឹងស្លាប់មិនស្លាប់នៅតែស្ដាយក្រៅរហូតមកជីវិតណាហើយនៅតែខ្វល់ខ្វាយមិនមានសេចក្ដីសុខមិនមានសេចក្ដីស្ងប់ក៏ចឹងយើងឃើញនៅមរណៈនោះសតិយើងមានមរណៈនោះសតិហ្នឹងគឺយើងបន្ថយនៅសេចក្តីទុកខ្វល់ខ្វាយហើយយើងខំប្រឹងធ្វើអំពើល្អដល់ខ្លួនយើងជាមួយនឹងអ្នកដទៃតាមដែលអាចធ្វើទៅបានណាញោមអញ្ចឹងមែនអត់ញោមនេះគឺទ្រឹស្ដីនៃពុទ្ធសាសនាមិនមែនទ្រឹស្ដីរបស់យើងម្នាក់ម្នាក់ដែលគិតថាបានខ្លាចទីវុតចូលឡានទៅអំខ្លាចគិតខ្លួនតែចូលឡានបានខ្លាចទេលោតពីលើផ្ទះមិនងាប់សម្លាប់ខ្លួនទៅឆ្នាំធ្វើអីឈឺបានខ្លាចទេលោតទឹកសម្លាប់ខ្លួនទៅនឹងគេថាអវិជ្ជានេះគឺជាកំណត់តខ្លួនបញ្ជូអ្នកដែលទុយស្រឡះពីទ្រឹស្ដីនៃពុទ្ធសាសនាព្រះស្រីនៃពុទ្ធសាសនាបើយើងឃើញនឹងការបិទយ៉ាងណា
ហើយយើងខនថយនៅសេចក្តីទុកខ្វល់ខ្វាយយើងខំប្រឹងធ្វើបុណ្យធ្វើកុសលមិនយល់ឃើញអ្វីមួយហើយខំប្រឹងបង្កើនទុកគេញោមហ៎ឯចុះបើយើងឃើញថាមិនខ្លាចស្លាប់ហើយយើងលូតចូលឡានយើងបង្កើនទុកឬបន្ថយទុកយើងបន្ថែមទុកយើងបង្កើនទុកទេញោមហ៎ហេតុអីបានថាបង្កើនទុកអាយុនោះនៅបានយូរដែរមិនខំចូលធ្វើបុណ្យដើម្បីឲ្យវាវត្តសង្សារនឹងខ្លីដើម្បីឲ្យទុកនឹងវាកាន់តែតិចឲ្យអស់នៅសេចក្តីទុកបែរជាយើងលះបង់ជីវិតរបស់យើងឈប់ធ្វើបុណ្យធ្វើអំពើល្អរួចចូលឡើងសម្រាប់ខ្លួនឃើញទេនឹងបង្កើននៅសេចក្តីទុកឃើញទេចំពោះខ្លួនយើងហើយក៏ធ្វើឲ្យអ្នកដតីនឹងຕົកជាមួយយើងដែរអញ្ចឹងមកឃើញនឹងការប៉ិតហើយមានតែផ្លូវមួយទេទទួលយកនឹងការប៉ិតឲ្យខំប្រឹងធ្វើអំពើល្អហើយមានសេចក្តីសុខខ្លួនឯងបច្ចុប្បន្ននិងអនាគតជាទីនឹងជាក្រោយនេះហើយគឺជាហេតុផលត្រឹមត្រូវតាមព្រះស្តីនៃពុទ្ធសាសនាឃើញទេមកសច្ចធម៌របស់ព្រះចឹងហើយយើងទាំងអស់គ្នានឹងជាអ្នកកាន់ពុទ្ធសាសនានឹងយើងកុំយកគំនិតផ្ទាល់ខ្លួនយកមកធ្វើយកមកគិតយកមកពិចារណាគឺយើងយកទ្រឹស្ដីព្រះសម្មាសម្ពុទ្ធមកគិតមកពិចារណាហើយនឹងប្រតិបត្តិតាមទើបយើងបានសុខពិតប្រាកដនឹងយល់មកអញ្ចឹងយើងបែងចែកឲ្យច្បាស់ថាអ្វីទៅទ្រឹស្ដីរបស់ព្រះសម្មាសម្ពុទ្ធអ្វីទៅជាធម៌អ្វីទៅជាគំនិតផ្ទាល់ខ្លួនគណិតតខ្លួនគណិតតខ្លួននឹងកឹកมันបានវែងឆ្ងាយដូចជាព្រះសម្មាសម្ពុទ្ធទេណាញោមអញ្ចឹងលះបង់គណិតតខ្លួននឹងយកគណិតព្រះសម្មាសម្ពុទ្ធនឹងមកប្រតិបត្តិរស់នៅជាមួយទើបយើងបានសុខពិតប្រកបអញ្ចឹងមរណានុសតិនឹងគឺសតិរលឹកឃើញនៅសេចក្តីស្លាប់ញោមយល់ញោមដឹងថាការបើរលឹកឃើញទោះបីជារឿងនឹងអល់ក្តីមិនល្អក្តីគឺជារឿងពិតរលឹកយូរយូរទៅយើងបន្ថយនឹងសេចក្តីទុកបាទញោមថ្ងៃនេះអាត្មាសូមលើកយករឿងមួយមកសម្ដែងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាជាសម្ដាប់ប្រចាំថ្ងៃសិលថ្ងៃនេះដែលឲ្យឈ្មោះហៅថារឿងកសិកៈព្រាមកសិកៈព្រាមញោមដែលលឿនអូកសិកៈព្រាមស្ដាប់នៅកុំចាំអព្រាមជាធម្មតាជាតកូលមួយខ្ពស់ខ្ពស់នៅក្នុងប្រទេសឥណ្ឌាសម័យនោះក៏ដូចជាសម័យនេះណាញោមហ៎តកូលហ្នឹងខ្ពស់ជាងស្ដាយទៀតញោមហើយតកោហ្នឹងគឺតកោរៀនសិក្សាត្រៃវេទបកែគឺចេះមើលលក្ខណៈមនុស្សគ្រាន់តែឃើញមនុស្សហ្នឹងដឹងថាមនុស្សហ្នឹងមាននិស័យយ៉ាងម៉េចថាតែព្រាមព្រាមហ្នឹងចេះត្រៃវេទគម្ពីរទាំង3ប្រភេទនៃសាសនាព្រាមហ្នឹងគឺថាចេះទាំងអស់រហូតដល់មើលលក្ខណៈមនុស្សស្គាល់ឃើញបាត់ដៃញោមស្គាល់ញោមឃើញបាត់ជើងញោមស្គាល់ញោមឃើញរូបរាងលក្ខណៈរបស់ញោមស្គាល់ញោមស្គាល់ថាមនុស្សហ្នឹងមានអបិសាយមានបុណ្យកុសលយ៉ាងម៉េចយ៉ាងម៉េច
ណាញោមដូចជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងតែទ្រង់ប្រសូតហើយគឺមានព្រៀងមកទូទាយលក្ខណៈរបស់ព្រះពុទ្ធសាសនាហើយក៏ប្រទានឈ្មោះថាព្រះសុធាត់គឺជាអ្នកសម្រេចប្រយោជន៍ឲ្យអ្នកដទៃហើយពេលដែលព្រះអង្គបានត្រាស់ដឹងនៅចតរារយសច្ចបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រោសសត្វដទៃឲ្យត្រាស់ដឹងដូចជាព្រះអង្គដែរហើយឈ្មោះនឹងសមនឹងលក្ខណៈរបស់ព្រះអង្គនឹងមែនព្រោះមនុស្សកើតមកយកបុណ្យមកជាមួយហើយអ្នកដែលគេចេះគេមើលឃើញបុណ្យនឹងខ្ញុំយើងចេះយើងមើលឃើញតែខ្ញុំមើលយ៉ាងណាក៏មើលឃើញមើលមុខមើលមាត់មើលយើងតោះតើពេលមើលយ៉ាងណាចេះទេមិនអត់រៀននោះទេវិញទៅចេះមើលត្រៃមិនស្អីព្រៀងបកាយចេះខ្ញុំព្រៀងគេរៀនចប់សភៅត្រៃអីណាទី2 3ហើយតែខ្ញុំឲ្យព្រៀងហ្នឹងឈ្មោះកៈកៈព្រៀងកៈព្រៀងកសិកមានន័យថាព្រៀងហ្នឹងជាអ្នកភួរស្រែចម្ការជាអ្នកធ្វើស្រែកសិកអកសិករអកសិករកសិកម្មព្រាមនឹងមិនព្រាមធម្មតាគឺជាព្រាមព្រះពោធិសត្វអញ្ញមព្រះពោធិសត្វនេះគឺជាសត្វដែលចាប់បដិសន្ធិដើម្បីបំពេញនៅបារមីទាំង10ដើម្បីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធអញ្ញមកសកៈព្រាមនឹងជាព្រះពោធិសត្វឯព្រះពោធិសត្វចាប់កំណើតនៅកាលនោះគឺព្រះពោធិសត្វព្រះសម្មាសម្ពុទ្ធបរមគ្រូនេះយើងនឹងខ្ញុំកាលនោះចាប់កំណើតជាកកសកៈព្រាហ្មណ៍ខ្ញុំហ៎នៅក្នុងក្រុងព្រានស័យហើយគាត់មានរស់ស្រីអីគឺធ្វើស្រែចម្ការណាខ្ញុំហ៎មិនមែនសូត្រធម៌សូត្រអាឲ្យពីណាគឺធ្វើស្រែចម្ការខ្ញុំគ្រួសារគាត់មានសមាជិកទាំងខ្លួនគាត់ផង6យោខ្លួនគាត់1ភរិយាគាត់1កូនប្រុសគាត់1កូនស្រីគាត់1ហើយកូនប្រសាគាត់1ទាំងអស់6នាក់យោកូនប្រសាគាត់1ហើយនឹងអ្នកបម្រើស្រី1យោគាត់មានអ្នកបម្រើព្រៀងជាកសិករមែនក៏ប៉ុន្តែមានអ្នកបម្រើម្នាក់នៅក្នុងផ្ទះហ្នឹងអ្នកបម្រើនឹងស្រីខ្ញុំហ៎ទាំងអស់គឺ6នាក់កសកៈព្រាមហ្នឹងមានមរណានុស្សតិហ្នឹងយោគាត់មានមរណានុស្សតិហ្នឹងគឺគាត់រលឹកឃើញនៅការស្លាប់នឹងជានិច្ចឃើញនៅសច្ចធម៌គឺការស្លាប់នឹងជានិច្ចខ្លួនគាត់ហ្នឹងហើយគាត់បង្ហាត់បង្រៀនប្រពន្ធគាត់កូនគាត់កូនប្រសាគាត់និងអ្នកបម្រើនឹងឲ្យឃើញមរណានុស្សតិដោយគាត់ដែរមានន័យថាអ្នកទាំង5អ្នកនៅក្នុងគ្រួសារនឹងគឺយកគាត់ដូចជាគ្រូអញ្ចឹងស្ដាប់គាត់គោរពតាមអាវាទរបស់គាត់នឹងហើយរលឹកនៅមរណានុស្សតិនឹងជានិច្ចឃើញមរណានុស្សតិនឹងហើយថ្ងៃមួយគាត់ទៅភួស្រែនៅឆ្នែតផ្ទះនៅឃើញយើងដល់ហ្នឹងគាត់ទៅភួស្រែយកកូនប្រុសគាត់ហ្នឹងទៅជាមួយ
កូនប្រុសនោះមានភរិយាវិញហើយនោះយំយកកូនប្រុសទៅជាមួយគាត់កំពុងតែព្យួរហ្នឹងកូនប្រុសហ្នឹងទៅប្រមូលសំរាមយកមកកោដុតនៅក្បែរតំបូកនៅក្នុងស្រែហ្នឹងហើយធម្មតាតំបូកហ្នឹងមានសត្វសាហាវច្រើនណាស់ញោមហ៎តំបូកមានព្រៃឈើមានរូងមានអីអញ្ចឹងតំបូកហ្នឹងពេលដែលគាត់ប្រមូលសំរាមដុតសាយនឹងវាហុយចេញទៅក្រៅទៅហើយគឺចូលក្នុងរូងពស់នឹងតំបូកហ្នឹងណាញោមហើយពស់ហ្នឹងនៅក្នុងកំពីថាសាហាវណាពស់ហ្នឹងហើយផុតផងសាយនឹងចូលក្នុងរូងវាធ្វើឲ្យពស់ហ្នឹងឈួលនឹងខ្សែនឹងចូលភ្នែកពស់ចឹងណាញោមពស់នឹងចេញមកចេញមកចឹកកូននឹងស្លាប់ទៅញោមហើយដល់ពេលកូននឹងស្លាប់ទៅឪពុកកំពុងតែភួរខ្សែហ្នឹងប្រឡេកមកមើលឃើញថាកូននឹងស្លាប់ហើយឃើញកូននឹងស្លាប់ក៏បញ្ឈប់ការភួរហ្នឹងក៏មកយកកូនមកមើលកូនយកកូន3កូនដាក់នៅក្រោមដើមឈើមួយរួចហើយទៅជួវិញទៅទៅជួវិញជួបានបន្តិចទៅស្រាប់តែមានបរិសម្នាក់ដែលជាអ្នកស្និទ្ធស្នាលអ្នកភូមិផងរបងជាមួយនឹងដើរមកជិតគាត់រួចហើយគាត់ក៏ប្រាប់អ្នកនឹងថាតើអ្នកទៅផ្ទះទេគាត់ក៏ឆ្លើយថាទៅអញ្ចឹងក៏ទៅទៅប្រាប់អ្នកផ្ទះខ្ញុំផងថ្ងៃនេះមិនចាំបាច់យកមហោបាហាសម្រាប់អ្នកពីរអ្នកទេគឺយកមហោបាហាសម្រាប់តែម្នាក់បានហើយហើយឲ្យអ្នកផ្ទះទាំងអស់ហ្នឹងមកស្រែទាំងអស់គ្នាហើយអ្នកផ្ទះទាំងអស់ហ្នឹងបានដំណឹងអំពីអ្នកនៅក្បែរហ្នឹងក៏ធ្វើតាមពាក្យបណ្ដាំហើយក៏មកទាំងអស់គ្នាយល់មកពេលដែលមកដល់ក៏ដឹងថាកូនដឹងថាស្វាមីដឹងថាបងដឹងថាជាវាយខ្លួនឯងនឹងស្លាប់កាក់សកាក់ព្រៀមនឹងបានយកដាក់នៅក្រោមដើមឈើទាំងអស់គ្នានឹងយំទាំងឪពុកទាំងម្ដាយទាំងភរិយានិងប្អូនស្រីព្រមទាំងវាសីមួយផងទាំងអស់គ្នាអត់មានយំសោកបោកខ្លួនអឡោះអាឡៃចំពោះការស្លាប់ហ្នឹងទេបងចំពោះការស្លាប់ហ្នឹងទេគឺធម្មតាស្ងៀមស្ងាត់ព្រោះយល់ច្បាស់យល់ច្បាស់នៅមរណានុសតិហើយធ្លាប់ភាវនាមរណានុសតិហ្នឹងរាប់ខែរាប់ឆ្នាំណាស់មកហើយវាជួចជៀបអស់ហើយញោមហ៎ក៏ដឹងថាថ្ងៃណាមួយនឹងស្លាប់អ្នកណាមួយចៅយើងមិនដឹងទេប៉ុន្តែយើងទាំងអស់គ្នាហ្នឹងនឹងខ្លាប់ទៅមិនខាននៅពេលណាមួយញោមហ៎នេះចិត្តនឹងទទួលយកអញ្ចឹងរួចទៅហើយញោមការដែលមិនសំណោះអឡោះអាឡៃមិនយំសោកបោកខ្លួនអីយ៉ាងណាយ៉ាងណាហ្នឹងមិនងាយណាធ្វើបានញោមមិនងាយណាធ្វើបានការដែលមិនងាយអ្នកដទៃធ្វើបានហ្នឹងមានតែយើងមិនជាមនុស្សធម្មតាមិនដូចអ្នកដទៃណាញោមជាគុណធម៌មួយដែលយើងបានសន្សំយើងបានធ្វើចិត្តរបស់យើងឲ្យស្ងប់ឲ្យសុខហើយជាហើយនឹងណហ្នឹងលើសពីអ្នកដទៃ
មិនមែនមិនយំសោកមិនស្ដាយដោះមិនឡោះអាឡៃដោយសារតែមិនស្រឡាញ់ទេណាញោមដោយសារតែស្អប់ដោយសារតែមិនស្រឡាញ់ដោយសារតែគិតថាអ្នកនឹងមិនមែនជាមនុស្សដែលខ្លួនឯងស្រឡាញ់មិនមែនគិតអញ្ចឹងទេគឺថាអ្នកនឹងបើនិយាយវាស្រឡាញ់វាស្រឡាញ់ណាពួកមនុស្សប្រកបទៅដោយធម៌នៅក្នុងគ្រួសារអត់មានទាស់តែងគ្នាមួយម៉ាត់ក៏គ្មានផងកូនបងប្អូនទាំងអស់ហ្នឹងគឺថាស្រឡាញ់គ្នាស្ងប់ស្ងៀមមានសុខសន្តិភាពហ្នឹងគឺថាល្អណាស់ញោមប៉ុន្តែស្រឡាញ់យ៉ាងហ្នឹងក៏ដោយក៏មិនសំណោះអល់អាឡៃដែរពីព្រោះទទួលយកការពិតរួចស្រេចទៅហើយញោមណានេះរឿងហ្នឹងគឺកដៅដល់ព្រះអញ្ញោកដៅទៅដល់ព្រះអញ្ញោបងដែលមនុស្សទាំង5នាក់ហ្នឹងមានសន្តានចិត្តអញ្ចឹងហើយអាចជួយអញ្ចឹងបានកដៅដល់ព្រះអញ្ញោបងកាលណាបើកដៅនៅមិនសុខណាញោមសុខទៅឋានលើមិនសុខត្រូវតែចុះប្រមាលមើលថាមានរឿងអីណាចុះមកមើលចុះមកស្ដាប់ចុះមកតាមដានចុះមកជួយអញ្ចឹងទៅណាញោមហ៎បងហើយប្អូនហ្នឹងមកចុះមកមើលយោដល់ពេលចុះមកមើលឃើញអ្នកទាំងអស់គ្នាហ្នឹងអ្នកទាំងអស់គ្នាឃើញប្អូនប៉ុន្តែមិនដឹងប្អូនហ្នឹងញោមហ៎បងមិនដឹងប្អូនស្គាល់ជាមនុស្សធម្មតាជូកាបងប្អូនហ្នឹងចុះមកឃើញអ្នកទាំងអស់ហ្នឹងមានកូនបងប្អូនស្វាមីជាទីស្រឡាញ់ស្លាប់ទៅអញ្ចឹងហើយមិនយំសោកបោកខ្លួនអលោះអាឡ័យអញ្ចឹងក៏សួរថាម៉េចបានជាអ្នកឯងមិនសំណោះអលោះអាឡ័យមិនយំសោកសរេងអីទីទួយសោះហេតុអីទៅថ្លាសំអានបល័យហ្នឹងដើម្បីបញ្ជាក់ឲ្យច្បាស់បៃតាគឺកកសកព្រៀមបានឆ្លើយទៅនឹងព្រះអង្គថាអរគោវៈតចាំងជីណងហត្វាកាចតេសង្កន្តំអេវំសរៃរេនបភូកេបេតេកាលកតេសតិដេហមាណូអ្នកជានិតិញាតៃណាងបរិតេវិតាំងតាស្មាអេតាំងអ្នកសោចាបេតាស្មាអេតាំងអ្នកសោចាមិកតោសោតសយាកតិកូនខ្ញុំលះបង់នៅរូបកាយរបស់ខ្លួនទៅហើយដូចជាពស់ដែលសក់នៅសម្បកចាស់ដូច្នោះដែរស្រីរាប់កាយរបស់ខ្លួនខ្ញុំដែលទៅកាន់ប្រលោកហើយជារបស់ប្រើការមិនកើតខ្ញុំដុតក៏កូនខ្ញុំមិនដឹងការយំសោករបស់ញាតិទាំងឡាយក៏កូនខ្ញុំមិនដឹងកតិរបស់កូនខ្ញុំទីណាកូនខ្ញុំទៅកើតក្នុងទីនោះព្រោះហេតុនោះបានជាខ្ញុំមិនយំសោកហើយភរិយារបស់គាត់ក៏ពោលបន្តទៅទៀតថាអញ្ញវហាតោតតោអាគីអញ្ញនុញ្ញាតោឥតោកតោយថាកតោតថាកតោតថកាបរិទេវលាដៃហមាណូអ្នកជានិតិវាកៃណាងបរិទេវិតាំងតស្មាអេតាំងអ្នកសោចាមិ
កតោសោតសៈយាកតិកូនខ្ញុំដែលធ្វើដំណើរពីលោកដតីមកនៅក្នុងផ្ទះរបស់ខ្ញុំក៏ខ្ញុំមិនបានហៅរកមកលះបង់ពីលោកនេះទៅកាន់លោកដតីវិញក៏ខ្ញុំមិនបានអនុញ្ញាតឲ្យទៅស្រេចតែនឹងទៅមកការយំសោកក្នុងដំណើរទៅមកនោះដោយមិនដាច់កើតកូនរបស់ខ្ញុំគេដុតក៏មិនដឹងការយំសោករបស់ញាតិទាំងឡាយក៏មិនដឹងកតិរបស់កូនខ្ញុំទៅទីណាកូនខ្ញុំទៅកើតក្នុងទីនោះហើយព្រោះហេតុនោះបានជាខ្ញុំមិនយំសោកកូនស្រីរបស់គាត់ក៏មានប្រសាសន៍តទៅទៀតថាសច្ចេរូទេកេសាអសង្ឃតាសាមេកੰផលាំងសយាយតិមតៈសុហាញ់ជាណੰភយយោណោអហង្សយាដៃហមានោអ្នកជាញាតិញាតិណੰបរិទេវិតាំតាស្មាអតាំងអ្នកសោចាមិកតោសោតាសយាកតិបើខ្ញុំយំសោកនឹងជាស្ត្រីស្គមស្រកស្រពសាច់ផលនៃការយំសោកអត់មានដល់ខ្ញុំទេមានតែសេចក្តីថ្នាំងថ្នាក់ចិត្តដល់ក្រៃលែងដល់ញាតិមិត្តសម្លាញ់របស់យើងខ្ញុំទាំងឡាយបងរបស់ខ្ញុំគេដុតក៏គាត់មិនដឹងការយំសោករបស់ញាតិទាំងឡាយក៏គាត់មិនដឹងកតិរបស់បងខ្ញុំទៅទីណាគាត់ទៅកើតក្នុងទីនោះហើយព្រោះហេតុនោះបានជាខ្ញុំមិនយំសោកហើយកូនប្រសាដែលជាភរិយារបស់គាត់ក៏មានប្រសាថាយថាពេទិរកោចន្ទាំងកច្ឆន្ទាំងអនុរោទតិអេវង្សំបត្យមេវេតាំងយោបេតមនុស្សោចតិដៃហមានោអ្នកជាអ្នកតិញាតិណាងបរិទេវិតាំងតស្មៃតាំងអ្នកសោចាមិកតោសោតសយាកតិបុគ្គលណាសោកស្ដាយនៅជួនដែលទៅកាន់ប្រលោកហើយបុគ្គលនោះដូចជាក្មេងតូចដែលយំចង់បានប្រច័ន្ទកំពុងចរឯដោអាកាសដូច្នោះឯងនេះជាពាក្យឧបមានៃការមិនសោកស្ដាយរបស់ខ្ញុំស្វាមីខ្ញុំគេដុតក៏លោកមិនដឹងការយំសោករបស់ញាតិទាំងឡាយក៏លោកមិនដឹងកតិរបស់ស្វាមីខ្ញុំទៅទីណាលោកទៅកើតក្នុងទីនោះហើយព្រោះហេតុនោះបានជាខ្ញុំមិនយំសោកវិឯស្ត្រីដែលជាអ្នកបម្រើហ្នឹងគាត់ក៏មានប្រសាសន៍ថាយថាព្រះមេឧទ្យកំភោភណ្ណោអបដិសន្ធិយោអេវង្សំបត្យមេវេតាំងយោបេតមនុស្សោចតិដៃហមានោអ្នកជាអ្នកតិញាតិណាងបរិទេវិតាំង
តាស្មាយតាំងអ្នកសោចាបេកតោសោតាសយាកតេបបិទ្ធអ្នកប្រសើរក៏អមទឹកដែលបែកហើយមិនអាចបកគួរណាតបជាប់បានឡើយមានឧបមាយ៉ាងណាបកគួរដែលសោកស្ដាយនឹងជួនដែលទៅកាន់ប្រលោកហើយដូច្នោះដែរនេះជាពាក្យឧបមានៃការមិនសោកស្ដាយរបស់ខ្ញុំចវាយខ្ញុំគេដុតក៏មិនដឹងការយំសោករបស់ញាតិទាំងឡាយក៏លោកមិនដឹងកតេរបស់ចវាយខ្ញុំទៅទីណាលោកទៅកើតក្នុងទីនោះហើយព្រោះហេតុនោះបានជាខ្ញុំមិនយំសោកអញ្ចឹងទាំងអស់គ្នាគឺយល់ច្បាស់នៅមរណានុស្សតិហ្នឹងហើយពោលពាក្យជាភាសាប្រាប់ព្រះអានហ្នឹងខ្ញុំហ៎ហើយព្រះអានហ្នឹងក៏សរសើរកើតសេចក្តីអស្ចារ្យជ្រះថ្លាចំពោះអ្នកទាំង5អ្នកហ្នឹងញោមជ្រះថ្លាណាត្រៃអរណាហើយក៏បានឲ្យអាវាទៅដល់អ្នកទាំង5អ្នកហ្នឹងថាចាប់តាំងពីពេលហ្នឹងទៅអ្នកទាំងឡាយមិនចំបាច់ធ្វើស្រែចំការទៀតទេអ្នកទាំងឡាយធ្វើតែបន់ទៅធ្វើតែទៀនរក្សាតសលហើយនឹងភាវនាទៅហើយយើងនឹងឲ្យនៅកែវបំពីបកាចំពោះអ្នកទាំងអស់គ្នានឹងហើយកែវបំពីបកានឹងមានសិទ្ធណាញោមមានកែវទាំងបំពីបកាយើងវត្តនាយបាននឹងជារបស់ទឹកញោមបានឲ្យអានឲ្យទេវតាឲ្យគឺជារបស់ទឹកដូចជាគីងគក់ចឹងណាញោមចៃមិសោមបានចៃគីងគក់ញោមចៃគីងគក់ណាចៃមិសោមបានទេវតាឲ្យបាទប្រាថ្នាអីបាននឹងណាញោមហ៎អញ្ចឹងប្អូនឲ្យគឺបានសម្ដែងជាងទេវតាទៀតណាញោមហ៎អញ្ចឹងអ្នកទាំង5អ្នកហ្នឹងបានឃើញធម៌ខ្លួនឯងហើយបានសម្បត្តិទឹកប្រើទាំងក្នុងលោកហ្នឹងមិនចាំអាចអស់បច្ចុប្បន្នអស់អាយុហើយទៅកើតជាទេវតាមានសម្បត្តិទៅប្រើគឺមានសម្បត្តិទៅប្រើនៅក្នុងលោកនឹងប្អូនឲ្យណាញោមហ៎សេចក្តីសុខសេចក្តីស្ងប់ហើយបានរបស់ទឹកប្រើប្រាស់នៅក្នុងលោកនឹងក៏ដោយសារការឃើញនៅប្រធរគឺមរណានុស្សតិការរលឹកឃើញនៅសេចក្តីស្លាប់ឃើញពិតប្រកបចិត្តនឹងថឹងមិនប្រែប្រួលទទួលយកសច្ចធម៌គឺបានសេចក្តីសុខណាញោមហ៎បានសេចក្តីសុខដែលព្រះសម្មាសម្ពុទ្ធលោកឲ្យឈ្មោះហៅថាណាតិសន្តិប្រាំងសុខាំងពុំមានសេចក្តីសុខដតីស្មើនឹងសេចក្តីស្ងប់ឡើយគឺគ្រួសារកៈសកៈព្រៀងនឹងមានសេចក្តីសុខសេចក្តីស្ងប់នៅក្នុងចិត្តណាទោះបីជាធ្វើស្រែចម្ការក៏សុខស្ងប់នៅក្នុងជីវភាពខ្លួនឯងប្រចាំថ្ងៃស្លាប់ទៅហើយក៏សុខនៅក៏សុខណាញោមសុខទាំងអស់សុខកើតពីសេចក្តីស្ងប់ណាញោមអញ្ចឹងយើងទាំងអស់គ្នាខំប្រឹងរៀនទ្រឹស្ដីនៃពុទ្ធសាសនាទទួលយកនៅសច្ចធម៌ទៅយើងបានសុខបានស្ងប់ពិតប្រាកដណាញោមហ៎មិនចាំបាច់តែមានទេក្រក៏យើងអាចស
ស្វែងរកសេចក្តីសុខសេចក្តីស្ងប់បានដែរហើយញោមក៏ប៉ុន្តែក្រនៅក្នុងសង្គមមួយដែលគេមិនធ្វើទុកធ្វើទោសដល់យើងញោមសង្គមនៅក្នុងពេលនោះគឺថាមិនមានពីណាមកធ្វើទុកធ្វើទោសដល់កសិកព្រាមនិងគ្រួសាររបស់គាត់ទេគាត់ធ្វើស្រែធ្វើចម្ការអត់មានណាមកយកដីប្លន់ដីគាត់ទេណាញោមគឺគាត់ធ្វើដោយសមាជីវោជាងគាត់បានសុខបានចម្រើនរហូតដល់ប្រអិនមកជួយមកសិក្សាមករៀនសូត្រមកឃើញការពិតតហេតុអីបានជាអត់យំសោកពេលដែរសមាជិកគ្រួសារជាទីស្រឡាញ់របស់ខ្លួនស្លាប់ទៅណាញោមជាងសូមបញ្ចប់នៅព្រះធម៌ទេសនាប៉ុណ្ណឹងហើយសូមប្រមូលនៅបុណ្យកុសលគ្រប់យ៉ាងតែញាតិញោមពុទ្ធបរិស័ទទាំងអស់បានសាងសន្សំពីមុនមករួមតែថ្ងៃនេះបុណ្យកុសលធ្នាក់ទានណាសោធ្នាក់ភាវលាអមិសទាននិងធម្មទានសូមប្រមូលទិសជូនទៅដល់បព្វការីជួនមានមេត្តាបៃតាជីដូនជីតាញាតិកាទាំង7សន្តាន